ចង់បានស្អាតកុំសង្វាតការខឹងក្រោធមិនចង់ឆោតត្រូវខំផ្ដោតស្ដាប់ព្រះធម៌នៅម្នាក់ឯងចំបែងចិត្តពិតវឹកវរត្រូវពឹងពួរមិត្តដ៏ល្អគឺស្មារតីកុំជ្រុលជ្រោករោគអ្នកកាប់ស្អប់អ្នកទាស់ខូចពេលអស់ឈ្មោះថាល្ងងលងលោកីខំធ្វើបុណ្យដើមទុនមានល្អសឹងអីជីវិតថ្មីមានសួស្តីសេរីផាត់ឈប់ត្រង់ចិត្តពិតខ្លួនឯងរែងអស្ចារ្យកុំគិតថាឈប់នៅត្រង់អង្គដតីរឿងចិត្តបោកលើសត្វលោកជ្រៅពេកក្រៃរឿងកាលៃឆ្នៃក្នុងចិត្តងងឹតណាស់អហិង្សកៈប្រឡាក់ឈាមនាមជាចៅបានថិតតោឈប់ធ្វើចៅចិត្តជាច្បាស់ចិត្តខ្លួនឯងប្រឹងប្រែងថែប្រែក្រឡាស់ករណាណាស់ទាំងដឹងច្បាស់សច្ចធម៌យើងអាចមិនដឹងរឿងក្នុងលោកច្រើនបែបច្រើនយ៉ាងសន្និមត់ថាល្ងងក៏បានដែរឲ្យតែយើងបានដឹងខ្លួនឯងស្គាល់ខ្លួនឯងមានសតិរលឹកដឹងកំណត់នាមរូបមិនមែនអត្តាសិក្សារំលត់មច្ឆាទិដ្ឋិបើមិនចង់បែកមិត្តកុំចូលចិត្តស្ដីបន្ទោសរឿងការដាស់តឿននោះជាពាក្យខ្ពស់មានតម្លៃមើលសមត្ថភាពយើងនៅទៀបមិនសំថ្លៃដាស់តឿនអ្នកដតីបានមោះមីទាំងអស់គ្នាបើពិតមិត្តកល្យានដាស់តឿនបានតាមធម្មតាព្រះគ្រូឧបជាក្នុងនាមជាអ្នកប្រដៅសត្វលោកកិលេសក្រាស់ប្រកាន់ណាស់ច្បាស់ជាខ្លៅតែយកខុសជាត្រូវដើរក្នុងផ្លូវវិវាទធរស្អប់ណាស់អ្នកបន្ទោសស៊ីចូលណាស់អ្នកបន្ទោក្នុងលោកឡើងវឹកវរអ្នកដឹងធម៌រោគពុទ្ធោបើគេចាក់មួយកំបិតយើងប្រកាសជាដកកំបិតចេញហើយព្យាបាលរបួសប៉ុន្តែគេបន្ទោសយើងមួយកំបិតយើងក៏តាំងចិត្តតាំងយកកំបិតគេនោះឯងមកចាក់ខ្លួនឯងចាក់ហើយចាក់ទៀតពោលគឺគំនិតខ្លួនឯងអាស្រ័យសញ្ញាចាំពាក្យក្តីចាំរឿងក្តីយកមកគិតឲ្យកាត់ទុកទាំងស្រាយថាឈឺណាស់ឈឺណាស់រួចទៅដកចាក់តែខ្លួនឯងបើយើងមិនមែនឈួតទេយ៉ាងម៉េចទៅវិញកុំបាច់កាត់ទុកមនុស្សស្រុកឆ្ងាយចិត្តឆ្លងកាត់ជីវិតឲ្យបត់សិក្សាមនុស្សល្អឲ្យសុខឲ្យមុខស្រស់ថ្លាអ្នកផ្សេងយ៉ាងណាឲ្យការយល់ដឹងព្រោះមនុស្សទាំងនោះអ្នករួមដំណើរអមតៈទេតាទើបជាទីពឹងវិសាខបុណ្ណមីថ្ងៃអ្វីខ្លះនឹងប្រសូតត្រាស់ដឹងបរិនិព្វានពុទ្ធបូជាពុទ្ធានុសតិកំចាត់ទិដ្ឋិវិបស្សនាញាណស្ដាប់ធម្មទេសនាចាក់ធ្លុះនិព្វានឡើងកាន់ព្រហ្មយានមិនមានអាល័យ។